Song chun rương Derm Tnaot Khmoch Susday bong bong prejimit minus nap in ojitin and grillet. Ta look net mean dung de ta, no cat na, some bold Derm Tnaot jinky. But tam ten a nay be moon mok, get ha, compung spoo, chic cat and mean Derm Tnaot jaran jinky. Ta chest line, can feel patch bonny, kim hat ban kern Derm Tnaot, some bold jaran, no I cat compung chanang the wing tea. ព្រោះនៅកំពង់ស្ពឺគេនាំគ្នាកាប់ដើមថ្នោតចោលចាក់ដីពុះលោលោកស្ទើរតែគ្រប់កន្លែងទៅហើយយ៉ាងណាត្រឡប់ចូលមកសាច់រឿងមួយនេះវិញគឺវាបានកើតឡើងយូរណាស់ហើយដែរតាំងពីនៅសម្បូរដើមថ្នោតម្ល៉េះកាលនោះនៅតាមទីជនបទងាកទៅខាងណាក៏ឃើញដើមថ្នោតដែរដែលបងប្អូនប្រជាជនយើងជាអ្នកស្រុកស្រែចំការតែងតែអាស្រ័យផលនឹងដើមថ្នោតទាំងនោះដើម្បីចិញ្ចឹមជីវិត ហើយនៅក្នុងភូមិស្រុករបស់ខ្ញុំគឺពូពឿននឹងហើយដែលជាអ្នកចំណាប់ជាងគេជាងឯងខាងឡើងថ្នោតជាធម្មតាគាត់លក់ទឹកថ្នោតផ្អែមផងជូរផងហើយក៏មានធ្វើស្ករថ្នោតលក់ដែរកាលនោះស្ករថ្នោតពូពឿនល្បីខ្លាំងណាស់មានអ្នកមកតាមទិញឆ្លងខេត្តក៏មានដែរព្រោះស្ករគាត់សស្អាតណាស់មិនក្រហមដូចស្ករគេដទៃឡើយចៃដន្យអីពូពឿនល្បីមិនទាន់បានប្រមាណផងក៏មានរឿងមិនល្អបានកើតលើគាត់ខណៈគាត់កំពុងតែតោងធាងថ្នោតឡើងចិត្តដល់លើទៅហ
ពូពឿនក៏បាននិយាយរឿងមួយប្រាប់មីងភីដែលជាប្រពន្ធថាណែម៉ែវាពេលដែលខ្ញុំធ្លាក់នោះណាគឺខ្ញុំបានឃើញខ្មោចឪឈោងដៃប្រោខ្ញុំខ្ញុំឃើញច្បាស់ដូចថ្ងៃអញ្ចឹងម៉ែវាហើយប្រហែលជាបែបនេះហើយទើបបានជាខ្ញុំមិនស្លាប់ឯងដឹងស្លាប់ហើយថាអាដាមថ្នោតស្រែនឹងអ້ອຍនោះវាខ្ពស់ប៉ុណ្ណា ម្ដងនេះបានខ្មោចអើជួយចុះបើថ្ងៃក្រោយគាត់លែងជួយតើខ្ញុំនឹងទៅជាយ៉ាងម៉េចទៅប្រពន្ធពូពឿនក៏និយាយថាណ្ហើយកុំមាត់ចង្រៃពេកលើក្រោយឲ្យចេះប្រយ័ត្នទៅវាមិនអីទេដោយសារនៅឈឺជើងមិនទាន់បាត់ពូពឿនក៏ផ្អាកឡើងថ្នោតមួយអន្លើសិនរំលងមកបានមួយរយៈជើងពូពឿនក៏បានជាគាត់ក៏ចាប់ដើមឡើងថ្នោតបន្តទៀត កាលនោះម៉ោងប្រហែលជាប្រាំពីរកន្លះព្រឹកខណៈខ្ញុំកំពុងងូតទឹកស្រាប់តែឮសំឡេងអ្វីធ្លាក់លាន់សូរដុកពេលដែលខ្ញុំអើតមើលតាមប្រឡោះឥតខ្យល់របស់បន្ទប់ទឹកខ្ញុំក៏បានឃើញពូពឿនកំពុងតែដេកស្ដុកស្ដឹងក្រោមដើមត្នោតក្រោយផ្ទះខ្ញុំនោះខ្ញុំប្រញាប់ស្លៀកពាក់ចេញទៅយ៉ាងលឿនតែពេលទៅដល់ពូពឿនបានស្លាប់អត់ទៅហើយពិតជាគួរឲ្យអាណិតគាត់ខ្លាំងណាស់មិនគួរណាជួបរឿងអកុសលបែបនេះសោះ បន្ទាប់ពីមានគេទៅប្រាប់មីងភីដែលជាប្រពន្ធពូពឿនបានរត់មករកប្តីទាំងយំផងស្រែកផងឃើញដូចនេះអ្នកគ្រប់គ្នារត់តែអាណិតនិងសង្វេគ្រួសារគាត់ថែមួយកម្រិតទៀតចាប់តាំងពីពេលនោះមកមិនដែលមានអ្នកណាហ៊ានឡើងថ្នោតដែលពូពឿនធ្លាប់ឡើងនោះទេព្រោះគេខ្លាចខ្មោចគាត់លងទាំងដែលការពិតជាក់ស្ដែងគ្មាននរណាម្នាក់ធ្លាប់បានឃើញខ្មោចគាត់ម្ដងណាឡើយពីមួយថ្ងៃទៅមួយថ្ងៃ ព័ត៌មានអំពីគ្រោះថ្នាក់របស់ពូពឿនក៏ចាប់ផ្ដើមថមថយសារប្រលាបលែងសូវមាននរណាគេនឹកនាដល់ហើយក៏មិនសូវមាននរណាគេខ្លាចខ្មោចគាត់ទៀតដែរគ្មានអ្នកភូមិណាម្នាក់បានជួបខ្មោចគាត់ពិតមែនតែចង្រៃអីខ្ញុំនេះមិនក៏មាននិស្ស័យម្ល៉េះល្ងាចនោះក្រោយពីទុកម៉ែត្រឡប់មកពីបនមរយថ្ងៃពូពឿនវិញខ្ញុំត្រូវជីកកាត់តាមដើមថ្នោតដែលគាត់ធ្លាក់ស្លាប់នោះ ពេលជីទៅចិត្តដល់ដើមថ្នោតនោះស្រាប់តែឮសំឡេងអ្វីម្យ៉ាងធ្លាក់លាន់សូរដុកខ្ញុំក៏ឈប់ហើយរេក្បាលម៉ូតូបញ្ចាំងភ្លើងមើលទៅម្ដុំដើមថ្នោតនោះតែវាគ្មានអ្វីឡើយឯម៉ែក៏បានសួរខ្ញុំដែរថាម៉េចបានជាឈប់ម៉ូតូខ្ញុំប្រាប់គាត់ថាខ្ញុំឮសំឡេងអ្វីធ្លាក់អំបាញ់មិញនេះណាម៉ែក្បែរគល់ថ្នោតនោះម៉ែក៏ប្រាប់ឲ្យឆាប់ទៅផ្ទះទៅព្រោះគាត់មិនបានឮអ្វីឡើយមិនអស់មិនហើយសោះ យប់នោះមុននឹងចូលដេកខ្ញុំក៏ចូលទៅងូតទឹកសិនតែមិនដឹងច្បាស់ថាភ្លើងបន្ទប់ទឹកចាំងទៅប៉ះនឹងអ្វីមិនដឹងឬក៏ជាខ្មោចពូពឿនមិនដឹងព្រោះពេលនោះខ្ញុំបានឃើញអ្វីម្យ៉ាងសស្ទុងស្ទុងនៅក្បែរដើមត្នោតហើយវាហាក់មានចលនារេរាំតិចតិចទៅតាមកម្លាំងខ្យល់បក់ខ្ញុំព្រឺសម្បល់ខ្ញាក់ហើយក៏ប្រញាប់ចេញពីបន្ទប់ទឹករត់ចូលទៅផ្ទះវិញបាត់
ប្រហែលជាមួយអាទិត្យក្រោយមកមេឃក៏ចាប់ផ្ដើមស្រទុំរកខលចង់ភ្លៀងនេះពេលដំណើរគ្នានោះស្រាប់តែមានរន្ទះបាញ់ដើមថ្នោតដែលពុះពឿនធ្លាក់ស្លាប់ភូមិឡើងឆេះទ្រលូងចាប់តាំងពីពេលនោះមកខ្ញុំមិនដែលបានឃើញអ្វីចម្លែកនៅម្ដុំដើមថ្នោតនោះទៀតឡើយបាទរឿងដើមថ្នោតខ្មោចនេះសូមបញ្ចប់ខ្លីត្រឹមតែប៉ុណ្ណេះ សូមខន្តីអភ័យទោសផងប្រសិនបើមានកំហុសឆ្គងត្រង់ណាមិនសមរម្យជាចុងក្រោយខ្ញុំសូមប្រសិទ្ធពរជ័យដល់លោកអ្នកឲ្យជួបតែសេចក្តីសុខគ្រប់ប្រការសូមអរគុណសូមជម្រាបលា